បាទជំរាបសួរបងប្អូនទាំងអស់តោះបាទដែលជួយចិត្តតាមដានចំណេះសម្បត្តិខ្មែរសៀមក៏ណាបងប្អូនណាជួបខ្ញុំទីថ្មីមួយថ្ងៃនេះមានព្រះអង្គអំពើកាយា2ដុំណាយកបង្ហាញជូនពុកម៉ែបងប្អូនមើលលេងណាធ្លាប់តែឃើញមូលចេះណានេះរឿងប្រទេសប៉ាណូណារឿងចម្លែកតិចណាបណ្ដៃ2នេះចម្លាក់ដោយដៃដូចគ្នាបងប្អូនណាចម្លាក់ដោយដៃគ្នាបណ្ដៃគាត់ណាយើងចង់ធ្វើម៉ូតប្លែកតិចណាបាទណាបតោសៃហ្វូដូចគ្នាហ្នឹងហើយអត់ធំទេបងប្អូនណាហ្នឹងហើយមកលមោមបាទដៃណាទឹកដៃស្អាតបាទដៃនេះជាប់សបកភ្លុកណាបាទជាប់សបកបាទស្អាតណាប៉ានេះវាចាប់ទុកក៏ស្អាតបាទនេះរៀងនេះអីយកនេះជូតវិញបងប្អូនណាបាទនេះវាជាប់ធម្មជាតិមកស្នាមនេះស្លែវាណាយើងជូតឲ្យវាជ្រះហើយហ្នឹងហើយបាទស្នាមណាជាប់នឹងពួនមកចុះមកហើយមកលេងមកបាទនេះព្រះអង្គទ្រង់សឹងឬព្រះអង្គទ្រង់ផ្ទុំណាបាទមិនមែនព្រះអង្គចូលនិព្វានទេបាទនេះទ្រង់សឹងឬទ្រង់ផ្ទុំបាទព្រះអង្គទ្រង់តូតបាទព្រះអង្គទ្រង់រំពឹងណាព្រះអង្គតាំងសមាធិនេះផ្ចាញ់មារបាទផ្ចាញ់មារដាក់ដៃចុះក្រោមទេបងប្អូនណាសមាធិដាក់ដៃលើផ្នែកណាលើកផ្លូវទាំងពីរហ្នឹងហើយផ្ចាញ់មារយើងដាក់ដៃចុះក្រោមមួយអញ្ចឹងនេះបិណ្ឌបាទនេះប្រោសັດណាសឹងតូតទងលំពឹងផ្ចាញ់មារសមាធិបិណ្ឌបាទប្រោសັດបាទណាតូចបងប្រែដៃទេបងប្អូនណាអត់ធំអត់ធត់គៀលលោថាធំខ្លាំងតូចមកបាទ2មេដៃបងប្អូនស្មាន2មេដៃដល់ណៃមក2មេដៃខ្ញុំដៃអ្នកតូចណាដៃខ្ញុំដៃអ្នកតូចទេបាទដៃខ្ញុំមិនសូវអ្នកធ្វើការធ្ងន់ទេបាទអ្នកមិនសូវរៀងដៃតូចដែរទេណាអ្នកសូវធ្វើការធ្ងន់បាទបណ្ដៃអ្នកលើកដុំដៃមួយណាដែរណាបាទបណ្ដៃគាត់ណាដៃវាតូចបាទហ្នឹងហើយជាប់សបកណាសោកកថៃបងប្អូនណាមិនផ្លាក់ទេនេះសោកកថៃនេះជាប់ពេកតិចបាទមិនជាប់ពេកទេគេសណាញ់អត់បាទនេះប្រូកាដាភ្លុកបងប្អូនណាបងកាមុននេះផាប់ថតមកសាយបាទជាប់នេះពួរណានេះពួរណាបាទដោះមកលើបងប្អូនណាតែជាងក៏ឆ្លាក់ដូចបាច់មិនតិចបាទបាទតែនេះពួរប្រូកាដាភ្លុកណាបាទនេះពួរណាបាទដោប្រាភ្លុកខ្មៅជាប់មកបងប្អូនណាដល់នឹងពួនណាស្អាតបាទចម្លាក់ដោយដៃណាបាទបងប្អូនចង់តាក់ទៅមកខ្ញុំឲ្យមានភាពងាយស្រួលបងប្អូនអាចចូលមកក្នុង page ខ្ញុំក៏បានដែរណានេះឈ្មោះ SEAKH ណានេះ SEAKH ដែលមានអ្នក follow 60,000 អ្នកណានេះ 60,000 ហ្នឹង 60,000 អ្នកបងប្អូនណាហ្នឹងហើយឈ្មោះ page ខ្ញុំSEAKH ហ្នឹងហើយដែលមានរូបព្រះអង្គព្រះវិស្ណុនេះណាហ្នឹងហើយនេះឬក៏បងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទក៏បានដែរខ្ញុំមាន2ប្រព័ន្ធណា010លើនេះគឺប្រព័ន្ធ smart ណាហើយ085ក្រុមនេះគឺប្រព័ន្ធ12 SEAKH លោកភីចរនគេកម្រឆ្លាក់ម៉ាស៊ីនដូចឈើបងប្អូនណាឈើបានគេឆ្លាក់ម៉ាស៊ីនបើភ្លុកយើងឆ្លាក់ម៉ាស៊ីនគឺខាតណាបាទខាតណាចង់ថាខាតសាច់ភ្លុកអញ្ចឹងវាអត់ចំណេញទេហ្នឹងហើយអំពើកាយានិក
្បាច់ក្បាច់ដល់បងអើយបងអូនណាបាទមើលពីចំហៀងបងអូនណាមើលចំហៀងបាទមើលមើលបងអ្នកទៅស្អាតបាទយើងញ៉ាំណាបងយើងមើលចំហ្មងអត់ឲ្យយើងបាយតិចៗមកវាចាំព្រលឹងចាំនឹងពូនតិចណាសំណាញ់ណាបាទសំណាញ់នេះតិចតិចមើលឯងចង់ឃើញហ្នឹងបាទកដោកដាព្រោះបងណាកដោកដាព្រោះបាទបងណារៀមរលេងតែធំដូចបងណែដែរហើយយើងថតចៃជូនពុកម៉ែបងប្អូនមើលកំសាន្តអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនណាហ្នឹងហើយបើនិយាយទៅវាខ្វះខាតលើសលោកខូចឆ្គងត្រង់កន្លែងណាឯងសូមប្រកាសកុំប្រកែប្រកាសណាហ្នឹងហើយអញ្ចឹងនឹងរៀបលាប៉ុណ្្នឹងចុះនឹងអរគុណច្រើនណា